សួស្តីបងប្អូនអរគ្នាបាទនេះគឺ SD Samsung ណាបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំយក SD Samsung នេះមក upgrade បាទចូលមក laptop DELL មួយនេះបាទនេះអានេះខ្ញុំដោះចេញពីប្រអប់ឲ្យស្រួលមើលពួក Samsung 908 Pro បាទហើយនេះគឺ Alien បងប្អូន DELL Alienware ខ្ញុំបើកតេស្តជូនបងប្អូនមើលសិននេះអញ្ចឹងតិចទៀតខ្ញុំនឹងធ្វើការ upgrade វាទៅដាក់ស៊ីងវាដូចជា HD 500G បងប្អូនបាទហើយយើងថែមអាហ្នឹងអត់ដកឯងបងប្អូនបាទយើងថែម slot ទៀតបាទឲ្យមានកន្លែងផ្ទុកធំជាងមុន laptop នេះគឺថ្មីបងប្អូនបាទគ្រាន់តែវាគេហៅថា refurbish ដែរបងប្អូនបាទអញ្ចឹងគេហៅហ្នឹងអាវ៉ាន់ដែលមានបញ្ហាអញ្ចឹងទៅគេខាងក្រុមហ៊ុនគេវាយវាទៅជាមកទឹកបាទក្រុមហ៊ុន DELL ហ្មងអញ្ចឹងឥឡូវខ្ញុំធ្វើការបិទវាហើយនឹងបង្ហាញពីការផ្លាស់ប្ដូរបាទរបៀបកោះសបកកោះអីហ្នឹងបងប្អូនអាចតាមដានទស្សនាវីដេអូនេះបាទដូចតទៅបាទតោះអញ្ចឹងអធិស្ឋានបើសិនជាខ្ញុំមិនបាននិយាយ voice over ពីលើអីទេព្រោះវីដេអូវារៀងយូរបាទឥឡូវយើងមកធ្វើការដោះដូរដោះខ្ចៅបាទនេះខ្ញុំមកធ្វើការទ្រាប់បាទទ្រាប់ថង់បាទដើម្បីកាត់បន្ថយនៃការឆ្កូតខ្ចៅរបស់ laptop នេះបាទព្រោះកុំឲ្យភ្ញៀវគាត់សាញគាត់អីចឹងណាយើង remove ខ្ចៅអស់មកបាទទាំងឆ្វេងទាំងស្ដាំអីហ្នឹងហើយបងប្អូនត្រូវប្រុងប្រយ័ត្នបាទយកថង់យកអីទ្រាប់ទៅដើម្បីកុំឲ្យវាឆ្កូតខ្ចៅបាទអញ្ចឹងគឺយើងអាចកាត់បន្ថយការឆ្កូតរិចមាត់ខ្ចៅអីកុំឲ្យភ្ញៀវគាត់មានអារម្មណ៍ថាអាវ៉ាន់គាត់ថ្មីហើយហេតុអីបានជាខ្ចៅវាកលិតកលាញអីចឹងណាបាទឥឡូវយើងដោះចិត្តហើយបាទរៀងពិបាកដោះតិចដោយសារវាថ្មីបងប្អូនវាលក្ខណៈដូចថ្មីហើយបាទឥឡូវយើងនៅខ្ចៅព្រឹកជា2ទៀតបាទហើយយើងនឹងធ្វើការកោះបាទមួយនេះហើយបងប្អូនបាទមួយនេះទៀតហើយអូខេចាំតិចបាទចឹងបងប្អូនដែលធ្វើការផ្លាស់ប្ដូរអីអាចតាមដានទស្សនាវីដេអូនេះទៅឥឡូវខ្ញុំដាក់រៀនបាំងតិចនោះខ្ញុំយកអាដែកពណ៌ខៀវនឹងដើម្បីជាប់ពណ៌ខៀវកោះបាទតែនេះវានៅតឹងខ្ចៅទៅនេះតិចបាទអញ្ចឹងបងប្អូនសូមតាមដានទស្សនាវីដេអូនេះទៅខ្ញុំដាក់រៀងលឿនតិចទៅហើយខ្ញុំអត់បាន voice over អីបន្ថែមទេបងប្អូនមើលតាមនឹងមកបងប្អូនបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាជួបខ្ញុំបានវីដេអូក្រោយបាយបាយ
bên đây pha nhé miền làm sân plum đấy không nè đúng rồi lưng mình hả tại vì hả cái không ngon tươi